ឥឡូវយើងចូលចំណុចទី2ដែលយើងនិយាយពីតាន in move ដែលជាស្រៈតូនៅភាសាអង់គ្លេសជា single vowel ដែលអក្សរទី1គឺ a សំឧទាហរណ៍គឺ ant ងងឹតក្នុងភាសាអង់គ្លេសមានន័យថាដាក់ អសំឧទាហរណ៍ដែលមានន័យជាភាសាខ្មែរក្នុងភាសាអង់គ្លេសអូដែលសំឧទាហរណ៍គឺមានន័យជាភាសាខ្មែរថាឃ្លាតក្នុងភាសាអង់គ្លេសមានន័យថា hungry e សំឧទាហរណ៍គឺ e ដែលមានន័យជាភាសាខ្មែរថាលេខ1ក្នុងភាសាអង់គ្លេសមានន័យថា1អ៊ូសំឧទាហរណ៍គឺអ៊ូដែលមានន័យជាភាសាខ្មែរថាលេខ5ក្នុងភាសាអង់គ្លេសមានន័យថា5អ៊ឺសំឧទាហរណ៍វាគឺនីមានន័យថាហេតុស្រីនិងភាសាអង់គ្លេសមានន័យថា female សូមអរគុណអ្នកនរគ្នាដែលបានទស្សនានៅវីដេអូរបស់ខ្ញុំបើសិនជាលោកអ្នកគិតថាវីដេអូរបស់ខ្ញុំល្អសូមអ្នកនរគ្នាចុច like share និងជួយ subscribe នៅវីដេអូរបស់ខ្ញុំផងសូមអរគុណ